សួស្តីជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាគឺថាឃើញក្បាលវីដេអូបងប្អូនមើលហើយគឺថាក៏មានអារម្មណ៍ថាស្រក់ទឹកមាត់ដែរគឺថាថ្ងៃនេះនាងខ្ញុំមានវីដេអូបង្ហាញជូនបងប្អូនទស្សនានៃការញ៉ាំសាច់អាំងទឹកកាពិអញ្ចឹងណាអញ្ចឹងបងប្អូនមើលហើយលើកទឹកមាត់បដាបដាអញ្ចឹងណាគឺថាសាច់អាំងទឹកកាពិគេហ្នឹងគឺថាទំនងមែនទែនអញ្ចឹងណាបងប្អូននៅពេលគេលើកមកជាឈុតអញ្ចឹងទៅគឺមានបន្លែមានទឹកជ្រលក់របស់គេគឺមានច្រើនមុខមែនទែនមានទឹកត្រីកកង់មានទឹកជ្រលក់ហើយក៏មានទឹកតៅហ៊ូអញ្ចឹងណាគឺមាន3 4មុខអញ្ចឹងយើងញ៉ាំជាមួយនឹងសាច់អាំងអញ្ចឹងយើងអាចយកជាជម្រើសទឹកជ្រលក់មួយណាក៏បានដែរសម្រាប់យើងចង់ញ៉ាំចំណង់ចំណូលចិត្តអញ្ចឹងណាគេដាក់ទឹកជ្រលក់ឲ្យយើងច្រើនប្រភេទដែរអញ្ចឹងណាបងប្អូនគឺថានេះបន្លែរបស់គេគឺថាត្រូវជាមួយនឹងសាច់អាំងតែម្ដងគឺថាហើយសម្រាប់ទឹកជ្រលក់គឺនាងខ្ញុំញ៉ាំតែទឹកកាពិទេដោយសារតែចង់ញ៉ាំពីផ្ទះទៅគឺចង់ញ៉ាំទឹកកាពិចឹងណាហើយនេះបងប្អូនជាពិសេសយើងអាចងាកទៅមើលសាច់គឺថាប្រភេទសាច់របស់គេជាឈុតនឹងគឺថាមានជាច្រើនមុខឲ្យយើងជ្រើសរើសបានចឹងណាបងប្អូនយើងអាចកម្មង់គេបានថែមទៀតហើយនេះគឹមឈីមានបាយឆាមានអីអានឹងយើងអាចកម្មង់គេក្រៅថែមចឹងណាហើយសម្រាប់ឈុតនឹងគឺថាយើងមានដូចជាសាច់ជ្រូកបីជាន់កលៀនគោហើយនឹងដាតគោអីចឹងទៅនេះគឺថាគោនាងខ្ញុំគឺថាញ៉ាំបាយឆាឆ្ងាញ់ណាឲ្យមេដៃមេអីទៀតនេះសម្រាប់នាងខ្ញុំគឺថាឡាយតែរៀបចំគឺថាអាំងបដាញ៉ាំបដាថតបដាអញ្ចឹងណាហើយសម្រាប់ហាងគេគឺថារៀបចំមកដោយសារតែចិត្តដល់ពិធីចិត្តដល់ចូលឆ្នាំខ្មែរអញ្ចឹងទៅគេរៀបចំឡើងស្អាតតែម្ដងគឺថាពេលយើងទៅញ៉ាំពេលយប់អញ្ចឹងគេដាក់ភ្លើងអីមកគឺថាបំភ្លឺលើកសម្រស់នៃហាងរបស់គេអញ្ចឹងណាឥឡូវនេះគឺថាសាច់អាំងរបស់យើងបានឆ្អិនបដាហើយគឺថាកុំទុកយូរអញ្ចឹងយើងចាប់ដើមកាត់ញ៉ាំបដាជាមួយនឹងទឹកជ្រលក់គឹមឈីរបស់យើងគឺថានេះគឺនាងខ្ញុំគឺថាគាត់ញ៉ាំជាមួយនឹងទឹកជ្រលក់ទឹកត្រីកកង់គឺថាមើលមាត់គាត់ហើយនេះកូននាងខ្ញុំគឺថាឆ្ងាញ់មែនទែនណាបងប្អូនអាចមើលមាត់បានគឺថាមើលហើយហាមលេបទឹកមាត់ណាហើយសាច់អាំងគេឡើងស្រស់អញ្ចឹងណាបងប្អូននេះគឺថាញ៉ាំឆ្ងាញ់គឺថាសាច់អាំងនេះឈុតតូចរបស់គេគឺថាញ៉ាំ2នាក់គឺថាញ៉ាំមិនអស់ទេបងប្អូនឃើញទេគឺថាសាច់និងបន្លែរបស់គេគឺថាច្រើនមែនទេនេះសាច់ជ្រូកបីជាន់គឺថាអាំងបដើគឺថាញ៉ាំបដើហើយឡើងផ្អែមហ្មងអញ្ចឹងណាអញ្ចឹងនាងខ្ញុំគឺថាបញ្ចូលសលេងបដើនឹកឃើញកាលទៅញ៉ាំនឹងបដើគឺថាអូយរសជាតិមិនអាចបំភ្លេចបានសំខាន់យើងញ៉ាំហើយត្រូវមាត់ឆ្ងាញ់អញ្ចឹងចង់ញ៉ាំទៀតអញ្ចឹងណាហើយសំខាន់មួយទៀតគឺថាបើយើងញ៉ាំសាច់អាំងហើយទឹកជ្រលក់អត់ឆ្ងាញ់គឺថាក៏ញ៉ាំអត់ទៅមុខដែរគឺថានេះទឹកជ្រលក់គេឆ្ងាញ់គ្រប់មុខតែម្ដងមិនថាទឹកកាពិមិនថាទឹកត្រីកកុងមិនថាទឹកតៅហ៊ូរបស់គេទេគឺថាយើងជ្រលក់ជាមួយនឹងប្រភេទសាច់អីក៏ត្រូវគ្នាដែរអញ្ចឹងណាបងប្អូនហើយវីដេអូនៃការញ៉ាំសាច់អាំងក៏មានតែប៉ុណ្្នឹងអាចអរគុណបងប្អូន